ហើយកុំចោតប្រកាន់ប្រសង់ថាបើអញ្ចឹងមិនគិតជួយស្រុកដីអីអីរឿងស្រុកដីវានៅលើអាជ្ញាធរគ្រប់គ្រងនឹងឯងហើយប្រគុណម្ចាស់ហ្នឹងជួយមិនមែនអត់ជួយទេអ្នកមានសិលហ្នឹងជួយមិនមែនអត់ជួយទេជួយដើម្បីសន្តិភាពជួយដើម្បីអប់រំទៅដោយពុទ្ធសាសនាដើម្បីឲ្យបងប្អូនកូនចៅមានសេចក្តីសុខស្ងប់ក្នុងប្រទេសក្នុងនគរនឹងឯងទាំងវាមិនបាន100%មែនក៏ប៉ុន្តែវាបានជាចំណែកខ្លះអញ្ចឹងទៅវាដូចជាថាយើងនិយាយឲ្យត្រឹមត្រូវយើងកុំនិយាយថាពុទ្ធសាសនាមិនជួយអីក្មេងខ្មាំងអីសវឹងគ្រឿងញៀនអីអីយើងកុំនិយាយដាច់ខាតថាមិនជួយទាំងស្រុងអញ្ចឹងយើងត្រូវនិយាយថាមានពុទ្ធសាសនាប៉ុណ្ណឹងផងនៅតែមានក្មេងខ្មាំងអីហ្នឹងដែលគ្នាមិនបានស្ដាប់ធម៌នោះណាមិនបានទទួលការអប់រំហ្នឹងណាចុះតម្រាំដល់ទៅមិនមានទៀតយើងនិយាយអញ្ចឹងបានវាត្រូវចឹងយើងនៅតែឲ្យគុណតម្លៃនៃពុទ្ធសាសនាប៉ុន្តែធ្វើម៉េចសំបីសម័យពុទ្ធកាលក៏នៅតែមានចោរដែរចោរ500ចោរ1000នឹងពុទ្ធត្រាស់ដឹងផងឲ្យព្រះអង្គទៅធ្វើម៉េចបើវារឿងជាអ្នកដែលខ្វះឧបនិស្ស័យអត់បានមកស្ដាប់ពធនោះប៉ុន្តែព្រះសង្ឃមានកិច្ចតួនាទីរក្សាពុទ្ធសាសនារក្សាវត្តអារាមរក្សាបត្រៃបីដកហើយផ្សព្វផ្សាយអរិយធម៌វប្បធម៌ត្រូវតែឃើញគុណតម្លៃនៃព្រះសង្ឃដែលជាបព្វជិតអ្នកមានសិលនឹងចឹងទាំងដូច្នេះកណាគុណចាស់មិនមានបញ្ហាអីថាអាត្មាអីអាត្មាអញមិនបានជួយសង្គមជាតិអីមិនមែនទេគុណចាស់ជួយក្រៃលែងណាស់ជួយទាំងមនុស្សទាំងទេវតាជួយទាំងអ្នករស់ជួយទាំងអ្នកស្លាប់ទៅកាន់អបាយភូមិទៀតណោះដោយភាពជាតេខិណយបុគ្គលជួយញាតិទៀតឃើញទេញាតិតដ្ឋចរិយាទៀតញាតិរបស់ប្រគុណម្ចាស់មិនមែនត្រឹមតែបរតតោបជីវិតៈប្រែទេណាសំបីទៅកាន់អបាយភូមិនរកណាគ្រាន់តែនឹករលឹកមកត្រេកអរនឹងប្រគុណម្ចាស់ជាបព្វជិតអ្នកមានសិលរួចពីនរកបានណានឹងនៅក្នុងអាកង្ខយសោតបៃដកលេខ20ទៀតនៅក្នុងអត្តកថាទេវទូតសោតអីអីហ្នឹងក៏មានជារឿងប៉ុន្តែសំខាន់គឺអាកង្ខយសោតអានិសង្សរបស់បព្វជិតអ្នកមានសិលមាន17មុខនឹងឯងនឹងពពួកញាតដែលទៅនរកផងទៀតឲ្យតែចេះត្រេកអរនឹងប្រគុណម្ចាស់ជាអ្នកមានសិលជាបព្វ